នៅក្នុងបច្ចុប្បន្នហ្នឹងថ្មីៗអាយុมันច្រើន man ទេគឺស្ិតតែមានជំរើសនៅនេះស្មាកូនសម្រាប់ការវល់ត្រឡប់មកវិញខ្ញុំខានចាច់វីដេអូវិញយូរដែរតើត ոն ជំរំនឹង topic ដែល ໃຫຍ່ពី technology អីចឹងណានេះគឺខ្ញុំមានប្រធានបတ်មួយជាប្រធានបတ်វិសេសសម្រាប់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាក៏បានដឹងហើយថានៅក្នុងបច្ចុប្បន្នហ្នឹងក្មេងៗអាយុมันច្រើនម្ល៉េះគឺសិតតែមានរបស់ដែលទំនើបទំនើបផលនៅគ្រប់ដៃដូចជា iPad iPhone ឬមកទៅទូរស័ព្ទ smartphone វិញក៏ computer អញ្ចឹងទៅតែអាចដល់ពួកគាត់អតណ្ណគ្រប់អាយុដែរស័កសមសម្រាប់ការប្រើទៅលើរបស់ទាំងនោះហ្នឹងប៉ុន្តែ អ្នកគាត់គាត់ចង់ឲ្យពួកគាត់រៀនពួកគាត់មានរបបដែលអាចរីសើចឲ្យខ្លួនឯងនៅលើអ៊ីនធឺណិតឬមួយគ្រោបមានរបបទាំងអស់នោះវិស្រួលតែពួកគាត់សម្រាប់រៀនអញ្ចឹងណាព្រោះបច្ចុប្បន្នអារបបទាំងអស់នោះវាកាន់តែជំនឿវាកាន់តែទៅមុខអ្នកឯងមានដែលគាត់ថាអ្នកឯងចង់ខនត្រូលពួកគាត់ប៉ុន្តែអត់ដឹងថាត្រូវខនត្រូលដោយវិធីណានៅលើរបបទាំងអស់ហ្នឹងអញ្ចឹងនឹងឯងនេះខ្ញុំនាំមកប្រាប់នាំពី thingy ងាយក្នុងការខនត្រូលទៅលើ website ជាពិសេស ជនកែដល់អ្នកទាំងអស់នេះក្មេងៗពួកគាត់បើកត់ពីតាមច្បាប់អ៊ីនធឺណិតច្បាប់ប្រើប្រាស់សូស셜មីឌាក្មេងៗគួរតែមានអាយុជាប់ពី3ឆ្នាំឡើងទៅហើយបើតាមច្បាប់ជែកស្ដាយនេះសិនជាក្មេងៗអាចប្រឡូកចូលក្នុងអ៊ីនធឺណិតបានគឺគួរតែមានអាយុជាប់ពី12ឆ្នាំឡើងទៅអានោះមកយើងនិយាយពីទូទៅប៉ុន្តែអ្នកខ្លះក្មេងៗអាចនៅ7 8ឆ្នាំឬមក6ឆ្នាំមិនអស់ពួកគាត់ចាប់ដ ாம் កាន់ smartphone ឬគាត់ចាប់ដ ாம் ចេះឬស្អិតលុយអ៊ីនធឺណិតចេះអីហ៎ ជាញោមនឹងប្រាប់នៅពីរបៀបនៅក្នុងការ control តើនៅដាច់កាត់ខាងនៅចង់គ្រប់គ្រងលើពួកគាត់ខ្លាចថ្ងៃណាមួយពួកគាត់ទៅជុចអីជុចអីទៅពួកគាត់ឃើញ website ដែលមិនសមរម្យដូចជា website aphis ឬមកក៏ website ណាដែលជា scamming លក្ខណៈចេញមកវារបៀបអ្វីដែលញោមមិនទាន់ជួយគាត់ឃើញណាស់តែពួកគាត់នៅទូចពេកពួកគាត់មិនទាន់អាចទួលយកលបោះសំណោះហ្នឹងបានវាអាចនឹងមានឥទ្ធិពលផ្សេងៗហ្នឹងណាដូចជាចូលទៅ website នេះតែមានវីដេអូដែលគេចាក់សម្រាប់គ្នាយើងនៅតែអ្នករបស់បានស្គាល់ហើយអ្នកនរដែរគិតថាអ្នកនរចង់កំណត់ម៉ោងដែលគាត់ប្រើប្រាស់ទៅលើ social media ដោយបើ Facebook ដោយ YouTube ឬមក TikTok អត់ចង់ឲ្យគាត់លេងបានពេកបើថាយើងបិទគាត់ហ្មងវាក្រក់មើលពេកប៉ុន្តែយើងក៏អាចកំណត់គាត់ឲ្យគាត់បើក web ទាំងអស់នេះនៅពីណាពេលណាបានអញ្ចឹងនៅថ្ងៃនេះខ្ញុំនឹងមកប្រាប់អ្នកអំពីវិធីសាស្ត្រនៅក្នុងការ controler ពួកគាត់តាមរយៈការបិទទៅលើ website ដែលមាននៅក្នុងអ៊ីនធឺណិតមួយយ៉ាងឬមួយក៏នៅអាចជាមុខអាជីវកម្មអ្នកនរនេះចង់បិទ website ផ្សេងដែលអត់ឲ្យបុកលុយដល់ព្រោះអ៊ីនធឺណិតអ្នកនរនេះខុសតែវាឃើញឬមកក៏បាក់តែវាចេញអញ្ចឹងយើងអាច limit លឺរបស់ទាំងរបស់ទាំងនោះបានព្រោះបើយើងទៅដល់យើងយើងហាមគាត់វាដូចអក្រក់ស្ដាប់ពេកប៉ុន្តែបើមិនតែយើងលួចបិទពອດពីខាងក្រោយវាល្អសម្រាប់គាត់វិញនេះដូចក្មេងៗឬមកខ្ញុំមានប្អូនខ្ញុំខ្ញុំមាន ចូលនឹងឲ្យក្រោយចឹងទៅខ្ញុំអាចជួយតាមវិធីយ៉ាងបាទអញ្ចឹងខ្ញុំចង់កំណត់គាត់ថាឥឡូវមួយថ្ងៃគាត់អាចលេង Facebook ឬមួយក៏ YouTube ឬមួយក៏ TikTok បានប្រហែលនៅក្នុងប្រហែលម៉ោងនៅក្នុងរយៈពេលមួយថ្ងៃឬមួយក៏ប្រហែលថ្ងៃនេះក្នុងរយៈពេលមួយសប្តាហ៍ចឹងបាទអមថាឥឡូវខ្ញុំចង់ឲ្យគាត់លេង Facebook បានថ្ងៃសៅរ៍អាទិត្យតែចឹងខ្ញុំបត់ថ្ងៃច័ន្ទដល់ឲ្យសុកខ្ញុំបត់ឲ្យគាត់លេងហើយឲ្យវេបផ្សេងៗខ្ញុំបើកចេញធម្មតាឬមួយក៏វេបខ្លះដែលខ្ញុំអត់ចង់ឲ្យគាត់ឃើញសោះហ្មងដូចជា website អាភិសខ្ញុំអាចប្លុកទៅ ខ្ញុំអាចបិទ keyword បានអញ្ចឹងនៅពេលដែលពួកគាត់សុចក៏ឃើញវាចៃដនជលការលើអ៊ីនធឺណិតញ៉ាំដល់ស្រាប់ហើយវាមានមានភាពចៃដនច្រើនជលការយើងសុចចំណេះវាចែកយ៉ាងនោះប៉ុន្តែយើងអាចបិទអានឹងបានក្រុមឲ្យសុចទៅវាប៉ះសោះហ្មងយេអញ្ចឹងថ្ងៃនេះខ្ញុំមកប្រាប់វិធីសាស្ត្រអ្នកទាំងអស់នេះដើម្បីបិទ website ក៏ដូចជាបិទរបស់ລະវផ្សេងផ្សេងអឺ keyword website នៅលើ router របស់យើងឲ្យតែពួកគាត់ប្រើប្រាស់អ៊ីនធឺណិតរបស់យើងគឺយើងអាច control បានទាំងអស់យេ ត oh, ោ so, ះត we... the... so so, ើមកជាមួយខ្ញុំទាំងអស់នេះសូនេះគឺជាកុំព្យូទ័ររបស់យើងអ្នកទាំងអស់គ្នាហើយឥឡូវគឺដើម្បីដឹងពីវិធីសះនៅក្នុងការចូលទៅកាន់ router របស់យើងតើយើងត្រូវធ្វើដូចម្តេចខ្ញុំនៅប្រាប់អ្នកទាំងអស់គ្នាត្បូងអ្នកទាំងអស់អាចទៅបើក cmd នៅលើ window អ្នកទាំងអស់គ្នាហើយយើងធ្វើការ search default gateway របស់យើងថាវាមាន ip មិនសិននិយាយជាធំណាស់ដើម្បី lock ចូល router របស់យើងយើងត្រូវមាន default gateway យើងមួយ

admin បន្តែក្រុមហ៊ុនឡើយគាត់រៀង strict អញ្ចឹងគាត់ប្រយ័ត្ន lain ហ្នឹងគាត់អាចនឹងដូរ password ឡើយហើយគាត់អាចនឹងកាត់ password ទាំងអស់នៅបတ်ជាប់នៅលើ router បងប្អូនទាំងអស់នេះអាចចាំមើលបានបើខ្ជិលសួរគាត់បើថាបបាក់តែយងអាចខលទៅសួរគាត់កុំខលទៅសួរខាងក្រុមហ៊ុនពេលខាងក្រុមហ៊ុនគាត់ដឹងហើយខលទៅសួរយើងនិយាយតែគេមកភ្ជាប់ internet វិញហ្នឹងអឺខាង network ចឹងក៏យើងសួរតើមានលេខទូរស័ព្ទពួកគាត់តើដើម្បីចូលទុកម៉ាញ់ថ្នឹងឬមកយើងសួរគាត់តើគាត់បាន set password អីខ្ញុំខ្លាចតែពួកគាត់មកភ្ជាប់ហើយពួកគាត់ប្រាប់ឯងព្រោះហ្នឹងគឺចាំបាច់មែនទេបើមិនជាពួកគាត់បានប្រាប់ net ទាំងនាងទាំងនាងនេះក៏ពួកគាត់បិទ user name មួយ password ហ្នឹងនៅរ៉ោទ័រហ្នឹងតែពេលគាត់ដោហើយយ៉ាអាហ្នឹងគឺជាការងាររបស់គាត់ក៏ថាចាំបាច់ហ្មងទោះបីជាយើងជាអតិថិជនអត់សួរក៏ដោយហើយអ៊ីនធឺណិតខ្ញុំក៏គង់តែព្រោះថ្ងៃនេះគឺជារបស់ NTC ចឹងគាត់មាន password របស់គាត់ឲ្យខ្ញុំ command default របស់គ or okay. ាត yeah. so, uh, yeah. the ់ set ជាមួយនឹង firmware របស់ router ហ្នឹងស្រាប់អញ្ចឹងអូខេតោះអឺខ្ញុំបាយ password ចន្ធអ្នកននេះគឺជា router របស់ខ្ញុំដែលខ្ញុំបាន lock ចូលនេះគឺជា router របស់ខ្ញុំដែលខ្ញុំបាន lock ចូលអូទីហោអញ្ចឹងខ្ញុំខ្ញុំដើម្បីខ្ញុំចូលទៅបិទ website នឹងបានគឺខ្ញុំត្រូវតែចូលទៅកាន់11 Yeah ខ្ញុំចូលទៅ11បន្ទាប់ខ្ញុំចូល lain security តាមបរតរបស់ Samsung គឺខខគ្នានរអ្នកពីច្រើននៅកន្លែងទទួលធីជាមួយន second control នេះយមមើលឡើងព្រោះ rotor default របស់វាក៏ដូចជា end face របស់វាគឺខខនេះពួក tilting ផ្សេងពួក nag gear ផ្សេងនេះរបស់ខ្ញុំពួក nag gear ខ្ញុំជឿថា rotor នេះគឺរបស់ហាង NDC ហោះខ្ញុំអញ្ចឹងអរគ្នាយើងនៅគាត់ប្រើ NDC ក៏អាចនឹងអឺមានឱកាសនៅក្នុងតាអឺធ្វើដូចខ្ញុំបានយេព្រោះនេះគឺជា បោះអនឌីស៊ីអ្នកដែលគាត់ប្រយ័ត្នផ្សេងគាត់អាចមាន typing ទៅមក model ផ្សេងទៀតចឹងហើយហៅជាខ្ញុំ spine rot នៅលើ YouTube ឯងមកតាមវាចឹងទៅចឹងនេះគឺជារបស់អនឌីស៊ីបាទដែលគេប្រើរបស់ពួកគាត់ជ ਾਈ អានគឺណាត់គេចឹងខ្ញុំចូលទៅកាន់កន្លែង security បន្ទាប់ខ្ញុំចូលកន្លែងពាក្យថា block site ឥឡូវខ្ញុំកំពុងតែអឺចောင်း block website មួយ ជញខ្ញុំគាត់វាយ www. phonhop.com អានេះខ្ញុំប្លុក web មួយក្នុងចោលមួយបន្ទាប់មកខ្ញុំប្លុក key ខ្ញុំគ្លុក keyboard វាចោលទៀតអានេះ keyboard បែមីនរតទ័រខ្លះទៀតដល់គាត់អាចប្លុកតាម DNS បានហើយមានរតទ័រខ្លះទៀតដល់គាត់អាចប្លុកអឺប្រហែលតើពាក្យឯងវានៅក្នុងប្លុករបស់ម៉ែនក្នុងចោលស្រាប់ហ្មងអញ្ចឹងអូខេនេះគឺជាករណីដែលខ្ញុំអាចប្លុកទៅលើ website ទាំងបានបន្ទាប់មកខ្ញុំនឹងប្លុកទៅលើអឺ អត់ទីហោដូច Facebook មួយទៀតចឹងទៅតោះខមញ៉ឹបហើយយកញ៉ាំមើល IP របស់ខ្ញុំដល់ IP មែន IP ខ្ញុំក៏ទុយ20អញ្ចឹងខ្ញុំនឹងដាក់ឲ្យទុយ20ទុយ20ឆ្លោះ IP ខ្ញុំបានឮឆ្ងមិនអញ្ចឹងខ្ញុំក្រៅពីក្រៅពីបានឮឆាក្រៅពី device របស់ខ្ញុំគឺ web តងនោះគឺត្រូវបានប្លុករបស់គាត់ដែលពួកគាត់អត់អាចចូល web ដែលខ្ញុំបានប្លុកទៅមានប្លុកមិននឹងមិនមែនមានមិនគឺបាក់ចាញ់ឯងមានតែខ្ញុំមួយដែលអាចបាក់ចាញ់ប៉ុន្តែយីមានវិធីមួយទៀតបើយើងចង់ដាក់ schedule ឲ្យគាត់បាក់ចាញ់នៅពេលណាពេលណាយើងអាចប្រើ schedule នេះបានឧទាហរណ៍ថាញញដោះស្អណ្ណាអញ្ចឹងខ្ញុំចង់ប្លុកគាត់ពីថ្ងៃច័ន្ទដល់ឲ្យសុក្រចឹងខ្ញុំព្រឹងថ្ងៃច័ន្ទថ្ងៃគិរថ្ងៃពុធថ្ងៃព្រហស្បតិ៍ថ្ងៃសុក្រតែថ្ងៃសៅរ៍ អត់គាត់អាចបើកបានធម្មតាហើយក្នុងពេលប្លុកគឺយើងចោលតាមប្លុកតែណាខ្ញុំយក all day មកតែយើងប្លុក24ម៉ោងអញ្ចឹងងាយចាំងាយសော့គឺគាត់បើក website អត់ឆ្ងាញ់មិនតែគាត់អាចបើកនឹងងាយសើងាយតុបានឧទាហរណ៍ថាខ្ញុំបတ် Facebook ខ្ញុំបတ် TikTok អញ្ចឹងគាត់អាចលេងបានអញ្ចឹងងាយងាយសើមកងាយតុបានគាត់អាចចូលលេងបានហើយម៉ោងគឺម៉ោងនៅស្រុកខ្មែរវិញគឺម៉ោង07ម៉ោងបังកកយើងយើងនេះមក apply វាទៅតោះខ្ញុំចូលឡាយប្លុកប្លុកសាយវិញខ្ញុំមកចូលឡាយប្លុកសាយវិញអូខេស្រួលដែរ ឥឡូវយើងចង់ប្លុក all way ឬមិនក៏មិនអញ្ចឹងខ្ញុំខ្ញុំនឹងប្លុកខ្ញុំប្លុក keyboard ខ្ញុំប្លុក Facebook អឺខ្ញុំប្លុក Pornhub yeah ប្លង keyboard យើងប្លុកតាំង domain bia និយាយប្លុកទាំងអស់ YouTube ក៏ខ្ញុំប្លុកដែរ yeah youtube.com youtube.com មាន keyword មានតាំង domain yeah bây giờ chọn block một skit vô dân vô cái lại skit vô này nó nè vô lại skit vô nè tao bây giờ chọn cái block là hốt vô cái all way block về toàn thử ở ở, ở, ở nhưng không phải mà bật bật thế nè để đợi xa dương block về toàn thử dương thời ca block về chọn mọi chọn mong bia cho ta tạm bất ở bờ sân gì đó tao xin xin cho anh nó đi តាមប្រារ៉ូតទ័រប្រើធម្មផ្សេងៗនរននេះតើរ៉ូតទ័រនេះវារបៀបវាអត់ detach ឲ្យបើរ៉ូតទ័រផ្សេងៗបើមិននិយាយបិទបិទ Facebook ពួកពួកអសុរេខ្លោយខ្លោយហានេះវាមាន firmware យ៉ាងត្រូវអាប់ដេតហ្នឹងពួកនិយាយគាត់យើងបិទ Facebook យើងយើងបាច់តែ keyword នោះមួយវាបិទហើយតើនេះអត់ទេអានេះត្រូវការមានទាំងអស់អញ្ចឹងយើង add keyword ឲ្យ YouTube ចូលមួយទៀតចាំមកញ៉ាំ apply ញ៉ាំ apply បឹបអូខេបើកបាក់វិញចាំមក YouTube ញាំបាក់ចេញហ្នឹង ហ <laughs> ើយច so that ាញ់ញ៉ាំផ្លែតំលត់បាទបាទហើយខ្យល់បាទហើយញ៉េះបងឯងវ៉េបមួយហ្នឹងវាត្រូវបានប្លុកនៅក្នុងនេះយើងបាត់ហើយអញ្ចឹងខ្ញុំចង់ឲ្យកុំព្យូទ័ររបស់ខ្ញុំបើកចេញខ្ញុំចង់ឲ្យកុំព្យូទ័រមួយនេះបើកចេញអញ្ចឹង IP របស់ខ្ញុំគឺ20គាត់ច្រើននេះចទៅ20អានេះ IP IP forward របស់ខ្ញុំសម្រាប់ device របស់ខ្ញុំឬមករបស់ device ផ្សេងខ្ញុំចង់បើកចេញខ្ញុំ add វាចូល low trust IP nhưng mà lò lắm á cho mình những bao tranh tôi tụi bạn ấy bị lọt rồi bao này cha, đi bao tranh tranh tiết bao tranh nhà ta đi bao những mũi cái bao tranh ấy phi nó cứ bao tranh cứ phi tập anh đó này nọ nè chẳng là cái chơi ca học khọng uh, việc lấy ca khọc khọng ha ở này nọ trong cẩm nạp I paid មកចង់បិទលើ website កុំឲ្យក្មេងៗនៅក្នុង internet ដែលព្រោះខ្ញុំតែព្រោះខ្ញុំគាត់ចូលទៅបាន web ណាមដែលវាអត់ល្អខ្លាចគាត់ប៉ះទៅចំដូចជា web អាភេសឬមក social media ដែលគាត់មិនគួរចង់លេងមក TikTok មកក៏អីចុះយើងអាចប្លុកនោះលើនោះបានប៉ុន្តែអ្នកថៃចាំការប្លុកទៅលើ router มันមិនមែនមានអាចប្លុកបាន100%ទេបើសិនជាគាត់ប្រើ VPN គាត់ដូរ DNS ចឹងគាត់នៅតែអាចចូលបានបើសិនជាមានមួយទៀតតប្លុកនៅក្នុងមេកាទិកតែយើងអ្នកប្រើនៅផ្ទះយើងមានមេកាទិកណាស់ទៅប្រើយើងប្រើរ៉ាទ័រតែយើងគិតថាយើងខនត្រូប៉ណ្ណិជាមួយក្មេងៗបានព្រោះក្មេងៗវាវាមិនដាច់ដកឆ្នាំវាចង់ដឹងវាប្រើ VPN របស់វាមិនងាយទេចឹងនេះគ្រាន់តែជាក្បាច់មួយដែលខ្ញុំចង់ប្រាប់អ្នកនរអើយម៉ោងគាត់ព្រោះតែចេះដើម្បីងាយស្រួលក្នុងការគ្រប់គ្រងក្មេងៗដែលមាននៅផ្ទះយើងទាំងអស់គ្នាយកចង់ឲ្យពួកគាត់អឺ ខលឯងឲ្យវាមិនអល្អសម្រាប់យើងចុះវាវាល្អដែរមុខងារមួយហ្នឹងចាហើយខ្ញុំក៏អរគុណដល់គ្នាយើងដែរព្រោះវីដេអូហ្នឹងធ្វើឡើងមកបានដោយសារតែមានគ្នាយើងគាត់สนับสนุนមកខ្ញុំចឹងខ្ញុំធ្វើវីដេអូហ្នឹងសម្រាប់អ្នកទាំងអស់គ្នាទៅហើយសម្រាប់អ្នកដែលគាត់สนับสนุนខ្ញុំដែរបើមានគ្នាយើងបើយូរអ្នកគាត់ lain សួរខ្ញុំដោយសារតែគាត់ចង់ឲ្យគ្នាគ្នាអ្នកគាត់វាបើកឃើញអារបស់ដែរវាល្អជួនកាលគ្នាយើងរបស់វាមិនគួរឃើញព្រោះវាមិនទាន់គ្រប់យុមិនហាមទេតែមិនទាន់ដល់ពេល yeah anyway ខ្ញុំអរគុណណាស់សម្រាប់ការតាមដានអឺទស្សនានៅវីដេអូមួយនេះហើយអរគុណដល់ខាង NTC ដែលជាក្រុមហ៊ុនអ៊ីនធឺណិតនាំមកគេនាំមកទីកម្ពុជាយើងហើយក៏អរគុណដល់ខាង MG yeah MG Cambodia អឺដែលខ្ញុំបានឆែកផ្លេកនៅខាងលើហ្នឹងហើយបើសិនជាអ្នកកំពុងតែស្វែងរកជាមួយរថយន្តនេះគឺអឺ MG កំពុងតែមាន promotion ថ្មីនៅរថយន្ត MG ZS yeah ដែលជា model crossover អ្នកអាចទៅឆែកមើលបាន ចាំអំពីចរៃណមានការលាយចំតែ30000ដុល្លារជាងហើយបើយើងចង់បងអនុលូតដូចជា200ដុល្លារជាងក្នុងមួយខែយះហើយនៅក្នុងឱកាសបន់ចូលតាមចិនហ្នឹងគឺអ្នកនរអត់នេះអាចទទួលបានអង្កប៉ៅពីអង្គខាង MG ទៀតទៅដែលយើងកក់ឬមកជាមួយជិវរថយន្តណាមួយអានីវ៉េខ្ញុំអរគុណអ្នកនរអត់សម្រាប់ការតាមបានយើងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ